្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ដែលក្នុងស្រុកបាទីខេត្តតាកែវភូមិប្រាំងលាវនេះទស្សនៈរបស់ខ្ញុំគឺវេខ្ញុំបណ្ដេះខ្ញុំដឹងហើយសំរាំងស៊ីនេះគឺជាជួនក្បត់ជាតិតតកូលព្រោះតាំងពីឪពុកក៏ក្បត់ជាតិកូនមកក៏ក្បត់ជាតិអញ្ចឹងគំនុំនេះមិនអាចឲ្យសំរាំងស៊ីចូលស្រុកបានទេព្រោះកាលណាបើចូលគឺវានឹងសងសឹកសម្រាប់ប្រជាពលរដ្ឋជំនួសឪពុករបស់វាឯងអញ្ចឹងក្នុងនាមជាប្រជាពលរដ្ឋសូមស្គាល់ទូដាច់ខាតព្រោះសំរាំងស៊ីមិនទាន់បានជាស្អីផងហ៊ានបំបត្តិទៅដល់ព្រះមហាក្សត្រហើយហ៊ានបបួលកងទ័ពបែកណ្ដុំមករាជរដ្ឋាភិបាលបើអញ្ចឹងតម្រាំសំរាំងស៊ីចូលពេចប្រកាសមែនអញ្ចឹងកម្មកកម្មការរាជជាពលរដ្ឋទាំងអស់មិនបានលើសុខកលំរមនីប៉ុណ្ណេះទៀតទេគឺអញ្ចឹងយើងខ្ញុំក្នុងនាមប្រជាពលរដ្ឋសូមបំពាវនាវដល់បងប្អូននៅឯនាយសមុទ្រព្រមទាំងនៅក្នុងស្រុកទាំងមូលគឺត្រូវប្រុងប្រយ័ត្នកាលណាវាមកដល់ព្រៀមគឺត្រូវតែអនុវត្តច្បាប់ចាប់ដាក់គុកឲ្យបានបាទខ្ញុំសូមពៀវនាវប៉ុណ្ណឹងហើយសូមបងប្អូនទាំងអស់ប្រុងជើងព្រោះឲ្យមែនតើព្រោះម្នាក់នេះគឺវាមិនធ្វើអីដើម្បីអនុវត្តប្រទេសជាតិទេវាសងសឹកជំនួសឪពុកវាតែប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំសូមអរគុណហើយសូមបងប្អូនទាំងអស់ត្រៀមចាប់សំរាំងស៊ីឲ្យបានដាក់គុកឲ្យបាន